ដែលយើងក្នុងខែ6នេះគឺយើងបានមានយុទ្ធនាការក្រាបទៀងទាត់អចំទៅលើបន្ទោសជនរងគ្រោះហើយយើងបានធ្វើការត្រួតពិនិត្យទៅលើខ្លួនរបស់ឈ្មោះបើកបុណ្យថាតោហៅម៉ាប់បាទតែក្នុងប្រព័ន្ធស្វីនោះគឺយើងបានត្រួតពិនិត្យឃើញថាឆ្នាំញៀនដែលដាក់បញ្ហានេះស្រាប់ហើយបាទគឺជាឆ្នាំមកតកដែលយើងក្នុងខែ6នេះគឺយើងបានមានយុទ្ធនាការ